ស្ថានីយ៍វិទ្យុ VOX FM សោមជូននេទីសិលបៈខ្មែរ ជម្រាបសួរកញ្ញាឈុនមារីណេតនិងលោកអេថានរិទ្ធហៅវ៉ាន់វីរយុទ្ធចាសជម្រាបសួរបាទបាទប្រហែលជាក្រੋਂទៅលើឈ្មោះឈុនមារីណេតឬក៏វ៉ាន់វីរយុទ្ធប្រិមមស្ដាប់មួយចំនួនក៏បានស្គាល់រួចមកហើយអំពីទេពកោសលរបស់អ្នកទាំងពីរតាមរយៈកាសសម្ដីរឿងអត់ព្រៀងតុកនៅក្នុងឪវឈ្យយូអេអឹមហើយក្នុងពេលថ្មីថ្មីនេះអ្នកទាំងពីរក៏បានចូលរួមប្រឡងក្នុងកម្មវិធី Cambodia Got Talent ដែលជាកម្មវិធីប្រឡងទេពកោសលระดับថ្នាក់ពិភពលោកអ្វីដែលពិសេសគឺទេពកោសលរបស់អ្នកទាំងពីរគឺត្រូវបានម ប្រកាសជូននៅបេតុងមាសដែលធ្វើឲ្យអ្នកទាំងពីរមានចិត្តប្រកួតនៅក្នុងវគ្គប្រកណារបិតប្រោះតែម្ដងជាសំណួរនេះខ្ញុំជល់អ្នកទាំងពីរជួយជម្រាបអំពីមូលហេតុអ្វីដែលនាំឲ្យអ្នកទាំងពីរនឹងអាចបង្កើតប្រតិកម្មបញ្ចុះសម្លេងនៃទឹកដក់នេះបានតាំងការបន្តទៅគឺដើមហេតុនៃការបញ្ចុះសម្លេងគឺខ្ញុំបានបានដឹងមុនទេថាតាំងពីកាតមកនោះគឺខ្ញុំអាចបញ្ចុះសម្លេងបានច្បរអញ្ចឹងតែដោយសារតែថ្ងៃមួយខ្ញុំបានចាប់អារម្មណ៍ទៅលើការងាជាពិធីក ហើយពេលនោះគឺស្ថានីយ៍វិទ្យុវិទ្យុប្រកាសដំណឹងជ្រើសរើសបុគ្គលិកពេលនោះគឺខ្ញុំចូលរួមនៅក្នុងការដាក់ពាក្យនឹងដែរដើម្បីចូលបំរើការងារជាបុគ្គលិកពេញសិទ្ធិនៅស្ថានីយ៍វិទ្យុវិទ្យុ FM ដែលកាលពីមុននោះគឺនៅខាងខេត្តបាត់ដំបងដែលជាទឹកដីកំណើតខ្ញុំបាទហើយនៅពេលនោះគឺខ្ញុំជាប់បានជាបុគ្គលិកនៅក្នុងវិទ្យុវិទ្យុ FM នេះតតតែម្ដងហើយក៏មានការត្រេនការបណ្ដុះបណ្ដាលការបញ្ចូលសម្លេងនឹងគឺគ្រាន់តែ តំបងគឺយើងថតធម្មតាគឺឲ្យដើរតួធម្មតាដល់បេកាដើរតួទៅគឺខាងត្រាដឹកនំស្ថានីយ៍វិទ្យុ VFm គឺគាត់ស្ដាប់មើលទៅពីទឹកដ ोम របស់ខ្ញុំហើយក៏ថាសំឡេងនេះគឺមានទឹកដ ोम បើវឹកហាត់បន្តិចទៀតភីបន្តិចទៀតអាចទៅជាទូឯងពេលហ្នឹងគឺមានអារម្មណ៍ថាសบายរីរីមែនទែនព្រោះថាចូលភ្លីមគឺបានទូឯងភ្លីមអញ្ចឹងគឺមានអារម្មណ៍ថា ខ្លួនឯងនឹកស្មានមិនដល់ថាខ្លួនអាចធ្វើបានអញ្ចឹងក៏ព្យាយាមវឹកហាត់ពីមួយថ្ងៃទៅមួយថ្ងៃវឹកហាត់តាមការណែនាំព្យាយាមស្ដាប់យោបល់ពីមជ្ឈដ្ឋានទូទៅមជ្ឈដ្ឋានជំនាញរហូតអាចបង្កើតជាសំលេងបានចរានបានដែលអាចដើការទួននៅក្នុងសាច់រឿងហើយរហូតដល់មានកង្វេធីមួយដែលស្ថានីយវិទ្យុបង្កើតឡើងហើយក៏ជាកង្វេធីដែលទទួលបានការគ្រប់គ្រងចរាចរណ៍ពី ព្រមអ្នកស្ដាប់គឺកម្មវិធីរាយយុត Marineat ដែលកាលនោះគឺសម្ដែងរឿងអត់ព្រៀងຕົកហើយរឿងជាច្រើនដែលខ្ញុំតាំងពីអ្នកនិងកញ្ញា Marineat បានសម្ដែងគឺសព្វស្ងាត់តែជាការសម្ដែងអត់ព្រៀងຕົកហៅជាការនិពន្ធដោយយើងខ្ញុំតាំងពីអ្នកផ្ទាល់តែម្ដងបាទអរគុណចំពោះចំណាយកញ្ញាឈុន Marineat វិញចាសសូមអរគុណសម្រាប់សំណួរដោយដែរលោករាយយុតបានបង្ហាញចឹងសម្រាប់យើងខ្ញុំតាំងពីអ្នកការបង្កើតនៅទេពកសននៃការបញ្ចូលសម្លេងដល់អត់ព្រៀងຕົកនេះគឺធ្វើឡើងដោយការអនុវត្តជារៀងរាល់ថ្ងៃអនុវត្តជារៀងរាល់ថ្ងៃពី ថ្ងៃទៅមិញថ្ងៃគឺយើងតែងតែបង្កើតនូវឈុតឆាកជាច្រើនហើយក្នុងនោះឈុតឆាកនីមួយនីមួយមានឈុតឆាកខ្លះត្រូវប្រើសំលេងតួអង្គច្រើនអញ្ចឹងเตรียมទីឲ្យយើងខិតខំប្រឹងប្រែងធ្វើយ៉ាងណាឲ្យសំលេងបាញ់ចៃឲ្យបានច្រើនដើម្បីកំឲ្យប្រិមអ្នកស្ដាប់អាចកត់ចំណាំថាសំលេងនោះគឺជាតួអង្គអ្វីហើយសំលេងមួយទៀតជាតួអង្គអ្វីបើសិនជាសំលេងរបស់យើងបាញ់ចៃអត់ដាច់ទេប្រិមអ្នកស្ដាប់ប្រកាសជាយល់ច្រឡំឬមួយក៏ប្រកាសជាមិនយល់ថាតួណាជាតួណាអញ្ចឹងការដែលធ្វើបែបនេះជា រាល់ថ្ងៃទៅយើងអាចដឹងថាសមត្ថភាពនៃការបញ្ចូលសម្លេងរបស់យើងនឹងអាចកើនឡើងដោយសារតែយើងខិតខំនៅក្នុងការប្រើសម្លេងឲ្យបានច្រើនទៅតាមតួអង្គចាសបានតាមពិតទៅអាទិបសប្តាហ៍មួយនេះកើតឡើងអំពីការប្រឹងប្រែងព្យាយាមហាត់រៀងរាល់ថ្ងៃការកឹកភ្លាមភ្លាមឲ្យថែនៅត្រូវផ្លាស់ប្ដូរសម្លេងទៅតាមរឿងនីមួយៗគឺទៅវាពិតជាពិបាកខ្លាំងណាស់ចំពោះសម្រាប់អ្នកតាំងពីផ្ទាល់តម្រូវតអ្នកតាំងពីអាចគ្រប់គ្រងសម្លេងរបស់ខ្លួនឯងបានទៅតាមតួនីមួយៗតើតម្រូវមកដល់ពេលនេះជួបផលវិបាកអ្វីខ្លះចាសជាការប៉ មានការលម្អដោយសារតែទេពកោសលរបស់យើងទាំងពីរគឺចេះចេះដ ᅡ រអត់មានគ្រូមានន័យថាយើងខិតខំធ្វើដោយខ្លួនឯងហើយមួយទៀតសំលេងរបស់យើងទាំងពីរអ្នកគឺនៅក្មៃណឡាយគឺដោយសារតែកតាវ័យធ្វើឲ្យសំលេងរបស់យើងมันតន់មូលបានល្អចា៎បាទអរគុណចំពោះចំណេះលោកថានរិតវិញវាជាសំណូមមួយដ៏ល្អការដែលបាត់បាយសំលេងភ្លៀមៗគឺវាប្រ ப ាក់សម្រាប់យើងខ្ញុំទាំងពីរក៏ប៉ុន្តែវាក៏ជាចំណុចខ្លាំងមួយដែលអាច ទៀងការចាប់អារម្មណ៍ពីមជ្ឈដ្ឋានជុំវិញជាពិសេសប្រព័ន្ធដែលតាមទាក់ទងព្រោះគាត់គាត់ថាបបាកក៏បន្តែក្យខ្ញុំអាចធ្វើបានរហូតដល់មានប្រិមិត្តខ្លះគឺគាត់មិនជឿរហូតមកដល់ពេលនេះក៏គាត់នៅតែមិនជឿថាវិជាការសំដាយដឹកផ្ទាល់គាត់គាត់ថាវិជាការថតตกវិជាការចាក់មានយើងកាត់តឲ្យទុកមុនចឹងតាមពិតទៅអត់ទេហើយហេតុផលជាច្រើនទៀតដែលអាចឲ្យខ្ញុំធ្វើបានគឺទីមួយគឺមានការសងតង់គ្នាមុននឹងការសំដាយ គឺនៃភាសាសាមញ្ញដែលយើងហៅថាប្រេបាទដូចទីហោថាថ្ងៃនេះត្រូវសម្ដែងចុតដេចុតដេយើងគ្រាន់តែពិភាក្សាគ្នាបន្តិចហើយបែងចែកតួអង្គនីមួយៗគឺដេលាយលៀរៀងរៀងខ្លួនតែម្ដងបាទបាទដូចជាពាក្យខ្មែរមួយតែនិយាយថាការតស៊ូព្យាយាមរំលែងតែតែមានក្តីសង្ឃឹមជាស្ដាយនៅក្នុងពេលថ្មីថ្មីនេះអ្នកទាំងពីរក៏បានចូលរួមប្រឡងបង្ហាញទេពកសតរបស់ខ្លួននៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកហើយទទួលបានជោគជ័យពីវគ្គរួចមកហើយ អ្នកទាំងពីរក៏បានទទួលការគ្រប់គ្រងច្រើនពីមហាជនរហូតឯធ្វើអ្នកទាំងពីរនឹងបន្តអនុវត្តទៅមុខដៃព្រាត់បានដោយស្វ័យប្រវត្តតាចំពោះអារម្មណ៍ផ្ទាល់នៅពេលនោះមានអារម្មណ៍រំភើបបែបណាដែរតើបាទអារម្មណ៍នេះគឺរំភើបរហូតឲ្យបីដែលព្រៀបផ្ទំពំបាននៅពេលដែលការទទួលយើងខ្ញុំទាំងពីរទទួលបានការគ្រប់គ្រងច្រើនពីមជ្ឈដ្ឋានជំនាញគឺតាមរយៈការញា៎សាឬក៏ការវ៉ុតស្ទើរតែមិនជឿថាខ្លួនឯងអាចឈានទៅដល់វគ្គប្រតិបត្តិ នៅក្នុងកម្មវិធី Cambodia Got Talent បាទអរគុណចំពោះចំណាយកញ្ញាឈុនមារីណេតវិញចាអារម្មណ៍ពេលនោះគឺក្តោបក្ដួលខ្លាំងមែនទែននិងសុបាយចិត្តអរគុណសម្រាប់ទស្សនិកជនទាំងអស់ដែលបានគ្រប់គ្រងធ្វើឲ្យយើងបានបន្តទៅកាន់វគ្គបដិប្រធដ៏ស្វ័យប្រវត្តចាបាទអារម្មណ៍នៃក្ដីរំភើបប្រកបជាកើតមានសម្រាប់អ្នកទស្សនាក៏មានអារម្មណ៍ថារំភើបជាមួយអ្នកទាំងពីរដូចគ្នាបាទហើយចំពោះសម្រាប់វគ្គ Final ឬក៏វគ្គបដិប្រធតើអ្នកទាំងពីរបានត្រៀមខ្លួនហើយឬនៅសម្រាប់ប្រដៅជូនទស្សនិកជនក៏ដូចជាប្រិយមិត្តស្ដាប់ដែលតែតើគ្រប់គ្រងអ្នកទាំង ចាជាការប៉ັດយើងខ្ញុំតាំងពីអ្នកនឹងត្រៀមនៅអវ័យដែលផ្លែកនិងរត់តែអោះចារសម្រាប់ទស្សនិកជនទាំងអស់ដែលមិនមែនជាភិបដដែលហើយយើងនឹងកែឆ្នៃឲ្យវាទៅជាទស្សនវិភាពដ៏ល្អមួយសម្រាប់ទស្សនិកជនដែលតែងតែគាំទ្រមកកាន់យើងតាំងពីនឹងមិនចង់ឲ្យទស្សនិកជនទាំងអស់ខកបំណងនៅក្នុងការផ្សាសាគ្រប់គ្រងយើងនឹងធ្វើអវ័យឲ្យស័កសម្មទៅនឹងការគ្រប់គ្រង របស់ទស្សនវិកជននិងបងប្អូនដែលតែងតែកំទ្រមកកានជឹងទាំងពីរបាទមនឈិនណសំណួរចុងក្រោយនៅក្នុងឯកនិតិសិល្បៈខ្មែរខ្ញុំបាទសំណួរអារម្មណ៍ព្រមមិនស្ដាប់ស្ដាប់នៅកាសសម្ដាយរឿងអត្តព្រៀងទុករបស់លោករាយុទ្ធរួមជាមួយកញ្ញាជនមារីណេតនៅក្នុងគណៈវិធិរាយុទ្ធមារីណេតគុំណាស់គុំឲ្យកំភ្លឺមកខ្ញុំនេះមកគុំលោកបាយោព្យាធនេះមកឲ្យកំភ្លឺមកខ្ញុំអត្តិនេះមកគុំណាស់អូបាក់បាក់បាជូលោក មកបែអ ਹੀਂ ក៏មកបែអ ਹੀਂ ទាំងអស់ស្លាប់ទៅអ្នកស្រីចុងរៃអ្នកស្រីចុងសម្រាប់ខ្ញុំទៀតមែនទេអ្នកស្រីសម្រាប់ម៉ាហូកូនកូនបាយូកូនបាយូយ៉ាងមិនទៅហើយកូនបាយូឈប់ព្រ្លៀមតទៅនេះប៉ូលីកុំបាត់ចិត្តទៅឲ្យបាក់សំតោណាបាក់សំតោប៉ូលីមកបង្គោលទៅឲ្យកូនត្រឹមជីវិតដូចតែនេះកូនបាយូហូម៉ាក់ម៉ាក់សំតោហូ ដាក់ក្នុងទៅអូតេលោកប៉ូលីខ្ញុំមិនខុសតេទេខ្ញុំមិនខុសតេទេលេខខ្ញុំនេះទៅលេខខ្ញុំបើបាទព្រឹមីនអ្នកស្ដាប់ទីមេត្រីបន្តពីលោកអ្នកបានស្ដាប់នៅការសម្ដាយរឿងអត្តព្រៀងຕົករបស់លោកថាន់រិទ្ធហៅរយុទ្ធក៏ដូចជាកញ្ញាឈុនមារីណេតនៅក្នុងគណៈវិធិរយុទ្ធមារីណេតក៏បានបញ្ចប់ទៅហើយជាចុងក្រោយក៏សូមអរគុណដល់លោកអេថាន់រិទ្ធហៅវ៉ាន់វីរយុទ្ធនិងកញ្ញាឈុនមារីណេតបានបំពេញបົດសម្ភារនៅក្នុងនីតិសិល្បៈគមែរបាទអរគុណហើយសូមអរគុណទៅដល់ព្រឹមី តែតែគមត្រូអរគុណហើយអរគុណទៀតអរគុណយ៉ាងណាក៏មិនស្មើនឹងការគមត្រូរបស់ប្រិមត្តដែរបើអញ្ចឹងគឺមានតែពីអរគុណហើយនឹងមានតែមេរៀមដៃ10តែប៉ុណ្ណោះនឹងក្នុងការធ្វើអំណរគុណទៅដល់ប្រិមម្នាក់ស្ដាប់ហើយសូមបន្តការគមត្រូមកកាន់យើងខ្ញុំតាំងពីនាទីនេះប្រសិនបើលោកអ្នកចង់ឲ្យឋានរដ្ឋឬក៏រាយយុទ្ធហើយនឹងមារីណេតបាទទៅទទួលបានការគមត្រូឬក៏ឈានទៅដល់ការពៀន Cambodia Got Talent បាទសូមកុំភ្លេចណាផ្សាយសារគមត្រូមកកាន់យើងខ្ញុំនៅវេបដៃព្រាត់ ហើយអរគុណដល់វិទ្យុវិទ្យុផងដែរដែលបានផ្ដល់បទសម្ភាសនៅក្នុងកម្មវិធីនេះបាទហើយជូនពរឲ្យថ្នាក់ដឹកនាំរបស់ស្ថានីយវិទ្យុវិទ្យុ FM ទាំងអស់រួមជាមួយនឹងលោកបញ្ញវ័តផងដែរបាទសូមឲ្យទទួលបានការងាររីកចម្រើនទៅមុខទៀតហើយទទួលបានប្រជាប្រិយភាពច្រើនពីសអ្នកព្រមអ្នកស្ដាប់បាទសូម